បងប្អូនខ្ញុំបាទចង់ឆ្នៃអំពីពោគូមួយទៀតបន្ទាប់ពីខ្ញុំគូអត្តរិទ្ធចម្លៀងមេសិនស៊ីសមុទ្រនេះជារូបស៊ីសមុទ្រដែលខ្ញុំជួយចិត្តគាត់គាត់ជាដួងបលឹងខ្មែរយើងនេះជារូបដែលខ្ញុំគូខ្វីអមាញ់មិញហើយបងប្អូនចង់ទិញខ្ញុំលក់តែ200ដុល្លារទេបាទតែ200ដុល្លារខ្ញុំលក់ឲ្យបាទក្រៅនេះមិនលក់ឲ្យខ្ញុំចិត្តຕົកតែបាត់បន្ទប់ទេអូខេឥឡូវខ្ញុំចាប់ដើមគូមួយទៀតគឺគូនឹងទឹកឯខោបាទអរគុណច្រើនយើងគូទឹកឯខោបាទសូមកាមេរ៉ាបែរមកត្រង់ដើម្បីចាប់ឲ្យយល់យើងនឹងចាប់ដើមចាប់បានមកចាប់ចាប់ពីក្រោយបានតើអាចមើលយល់ពីព្រោះចាប់ដែរចាប់ចាប់រួចគាត់សិនបាទខ្ញុំចាប់ដើមចាក់ទឹកតិចខកាមេរ៉ាចាប់កាមេរ៉ាទូរស័ព្ទបាទមើលខ្ញុំចាក់ទឹកតិចខបាទអូខេហើយខ្ញុំនៅប្រើតែខ្មៅមួយដើមតែខ្មៅមួយដើមជិះដំឆែតឯខ្មៅមិញទៅណាវិញចាប់មកអត់អីតើអូខេខ្ញុំនឹងចាប់ដើមបងប្អូនមើលមើលនេះមើលនេះមើលបាទបងប្អូនមើលសាមធឿនគូដែលខ្មៅលាជាមួយនឹងក្បួនកំនូគេម្ដែលនេះទេគេម្ដែលចោលក្បួនទេព្រោះរូបបុកត្រេគឺរូបសំខាន់ណាស់ហើយសាមធឿនពីមុនធ្លាប់គូសាងសង់គោឲ្យបងប្អូនមើលហើយប៉ុន្តែបើចង់បានរូបនេះសាមធឿនលក់តែគូបច្ចេកទេសនេះលក់500ដុល្លារបាទចេះចេះចេះលក់តែ500ដុល្លារទេព្រោះសាមធឿនគូបច្ចេកទេសអត់មានអារឿងថតរੂយចង់ថតប៉ុណ្ណាក៏បានបញ្ហាប៉ុន្តែបើចង់បានស្ដារដៃមកផ្ទះនេះលក់500ដុល្លារអានោះតែ200ដុល្លារទេព្រោះអត់មានលុយបង់ថ្លៃម៉ូតូគេផងព្រោះនៅខ្វះម៉ូតូគេបានផ្ញើរូបភាពនេះទៅបងនេះផងទៅបង element សម្បត្តិផងបងសៀវរៃនៅសារ៉ាអាមេរិកគេសុំគេមុខមាត់ប៉ុណ្ណឹងដែរសុំគេខ្មាស់គេរៀងដូចតារាអញ្ចឹងយើងទៅសុំគេខ្មាស់ដៃពីរជើងពីរអញ្ចឹងដែរយើងកាត់ហ្នឹងបាទសុំចេញមើលវាអត់សំគេវាអត់សំអឺទេតាមទឹកគូខ្លួនឯងមកបាញ់ហាយទេចេះទៅអត់លុយអត់កាក់ផងឯគូជិលគូរវល់ជាមួយនឹងការងារវាល្អជាងយើងរវល់ជាមួយបើអត់ប្រយោជន៍អូខេទេសានធឿនចាប់ដើមមកណាសានធឿនគឺចាប់ដើមគូរីសិនចាប់ដើមបតក់ទឹកទឹកខហើយបងប្អូនមើលឲ្យមែនតើសាមធឿនមើលឲ្យមែនតើសាមធឿនអត់មានចេះនិយាយលេងទេបងប្អូនសាមធឿនយកខ្មៅដៃឆ្នៃជាមួយនឹងទឹកទឹកខសាមធឿនចាប់ដើមហើយដើមឃើញគូតណាហើយហ្នឹងហើយចាប់ដើមបងប្អូនមើលដៃមើលដៃកាមេរ៉ាអត់ចេះចាប់អត់មានជំនាញមកស្រោបគេមកខូចស្នាដៃសាមន្ទឿនអស់លេងមិនងាយទេណាបើចិត្តកោមួយមួយបើសិនជាយើងចេះគូរបៀបអារឿងកាមេរ៉ាយើងចង់ថតស្មានណាក៏បានដែរប៉ុន្តែអាឆ្នៃប្រឌិតដល់កម្រិតនេះយើងអាចអួតពិភពលោកឲ្យគេមើលឃើញច
ឹងបានថាយើងត្រូវយល់ពេលខ្ញុំចាប់ទីខខ្លួនឯងចាប់ទីខមកអូនឯងចាប់ទីខមកកាមេរ៉ាម៉ាន់ហ្នឹងព្រោះឲ្យមើលចាប់រូបផងមើលផងមើលផងមើលដៃកុំឲ្យគេថាយើងកាត់តព្រោះខ្មែរយើងនេះវាជួយចិត្តក្តិចខ្មែរណាឲ្យតាណារៀងលោតបន្តិចហ្នឹងក្តិចផាំងអត់មានចេះលើករំកើងទេស្រុកខ្មែរយើងនេះណាប៉ុន្តែវាមានណាវាមានមួយចំនួនអ្នកស្នេហាជាតិយើងមានច្រើនប៉ុន្តែគាត់ថាពេលខ្លះវាអត់សូវមានខ្ញុំមើលទៅវាអត់សូវមានណាចាំតែខ្មែរយើងក្តិចខ្មាស់បើអាណាប្រើទូរស័ព្ទ iPhone 6ជាងទៅស៊ីកាទៀវគេវិញអូអាអ្នកក្រចូលទៅហ្នឹងមើលងាយអាអ្នកលក់ទៀវអញ្ចឹងឯងបានខ្ជិលប៉ាជើងនិយាយច្រើនបើនិយាយបើយើងនិយាយដេកតាំងទ្រូងវាមិនកើតមើលដៃសំខាន់ចាប់ដៃនេះយើងវាគ្មានកាត់តកាត់អីណាគេទេឲ្យគេមកឆែកក្នុងបន្ទប់ទៅគ្មានកុំព្យូទ័រគ្មានស្អីណាឯទូរស័ព្ទនេះបើយើងនិយាយពីកាមេរ៉ាអូតាមប្រើទូកាមេរ៉ាស្អីចាទូរស័ព្ទប្រចាស់មួយហ្នឹងគេឆ្លាក់បែកបលីដេញវាយបែកទៀតហើយមិនថតគេហ្នឹងគេរបងប្អូនណាគេដេញសារបន្ទឿននឹងអត់ឲ្យថតដេញនឹងខូចទូរស័ព្ទទៀតមើត្រេសំខាន់មើត្រេព្រោះឥឡូវសំធិនមិចជាមួយនឹងត្រីខណាយើងមិចជាមួយត្រីខហ្នឹងវាត្រូវគំនូវាត្រូវមានអក្សររបស់វាគូប៉ុណ្ណាក៏ដោយគេដឹងចំណុចដូចគេដឹងគូចំណុចណាមកគេអាចថាដូចបានអត់បើសិនយើងស៊ីពេលតែ20នាទីអីវាមិនអីមកយើងវាស៊ីពេលលឿនពេកបើយើងធ្វើដូចចិត្តកោគេដតៃថាវាមិនកើតចិត្តកោបើយើងធ្វើជាលក្ខណៈដូចគេទៅគេមិនគ្រប់គ្រងយើងគេមិនស្គាល់យើងហេតុក្តាស់កេះនេះបាក់គូហ្នឹងគេមានអក្សរមកគេគេមានចិត្តចុចចុចណាមែនចេះចុចចេះទេចេះបញ្ចេញទៅអឺសុខខ្មែរយើងឲ្យកូនចៅគេបានមើលទៅក្មេងក្រោយយើងស្លាប់ទៅយើងអួតនេះអួតគូរូបទៅវាប្រសើរយើងអួតរឿងបាញ់បោះកភ្លើងអួតរឿងផឹកស៊ីគឺប្រយោជន៍តិចទេអូខេខ្ញុំដាក់តិចសិនព្រោះក្តាស់កេះវាខុសពីភ្លេចអស់ហើយ10ឆ្នាំជាងហើយបើអ្នកមើលស្នាដៃខ្ញុំមកប៉ុណ្ណឹងមកជិតដល់ធ្លុកធ្លុកកេះនេះចឹងគួរតែយើងយល់ហើយទំលេពណ៌តិចព្រោះអានេះវាអាចយើងគូរបៀបប្រកាសស្លាប់ទៅហើយយើងគូរបៀបប្រវត្តិសាស្ត្រមើលដៃមែនតើមនុស្សប្រទេសគេថ្លៃគេឲ្យតម្លៃសិល្បៈកោខ្មែរទៅសិល្បៈកោខ្មែរយើងស៊ូមស៊ូហ៊ានតែគូកន្លែងណាមួយក្នុងសមុទ្រនៅកន្លែងជាងណាមួយហ្នឹងអញ្ញាក្រុងគេបិទទៀតចាប់ចាប់ហ៎ចែកគូបងប្អូនមើល Facebook លេងមកខ្វល់អីទេអូខេខ្ញុំចាប់ដើមដាក់ទៅខលេងទៅអេវ
បងប្អូនមើលមែនទែនសាមិនធ្វើមើលដៃកាមេរ៉ាចាប់ដៃផងនេះកុំឲ្យថាឯងគេថាឃ្លេបហ៎កុំឲ្យគេថាយើងចេះថាតែស្អែកបានអ្នកណាចេញឃ្លីបមកភ្នាល់លេមកដាក់500ដុល្លារ1000ដុល្លារឯងហ៊ានហ្មងអាហ៊ានហ្មងអាហ៊ានណាស់ណាប្រគុំដូចបងម៉ូតូរំលោះឲ្យស្អាតមិនធឿនមកតាមធឿនហ៊ានហ្មងតែបើសិនជាបើសិនជាអត់ហ៊ានទេចាញ់ស្អាតមិនធឿនបានឡើយមើលច្បាស់ទឹកទីខោឯងបងប្អូននេះចាក់ឲ្យមើលទៀតនេះចាក់ក្រុមឆែកកាច់ឆារុកដូចងាយទេព្រោះរុកដូចវាមិនងាយអ្នកណាដែលធ្វើបាននេះវាកម្រអាតើយើងមានជំនាញចាក់ទឹកស្អាវនេះទឹកស្អាវនេះបងប្អូននេះមើលទឹកស្អាវបងប្អូននេះគេហៅគំនូអាក្រែលអាក្រែលបើយើងគូពួកជប៉ុនឆ្នាំផលិតឆ្នាំអត់សាមញ្ញទេតែបើយើងចេះធ្វើរបៀបដូចជាគេហៅអាក្រែលអាក្រែលមានន័យថាគឺយើងគូដោយពោះស្ដៅបំផុតការ៉ែប៉ុន្តែយើងគូរបៀបអាប់ស្ត្រេទឹកស្អាវលាយមួយទឹកទឹកខព្រោះខ្ញុំស៊ីតែហ្នឹងរាល់ថ្ងៃខ្ញុំធ្វើហ្នឹងព្រោះខ្ញុំស្រឡាញ់ជាតិខ្ញុំមានស្នាដៃខ្ញុំត្រូវធ្វើឲ្យពួកពលុបលើកមើលខ្ញុំត្រូវតែធ្វើឲ្យព្រោះកំនូនេះខ្ញុំត្រូវតែដៃខ្ញុំគូណាបងប្អូនព្រោះហ្នឹងវាសំខាន់ណាវាមិនមែនថាយើងចេះតែមិនចេះតែនេះបានទេតែបានយើងទៅចេះមើល abstract បានទេនេះគំនូរនេះថ្លៃអើមកខ្ញុំគូវិញមកផ្ទះខ្ញុំទារ200ដុល្លារមិនសក្តិថ្ងៃបានធ្វើម៉េចលោកមិនគូរូបសានមុនធឿនផ្ញើជូតបងសៀវរៃពិសេសនេះប្រើបណ្ដាញសង្គម Facebook ទាំងអស់ចាក់ទៅខលលាយយីមើលពណ៌គេសំខាន់គេច្នៃយ៉ាងហ៎គេច្នៃយ៉ាងតើឃើញហ៎ញ៉ាំជប់បងប្អូនពីហ៊ីនពីហ៊ីទឹកស្អ៊ីវមួយទឹកស្អ៊ីខោក៏គូចេញរូបហ៎អញ្ចឹងបានបរទេសគេខ្លាចខ្មែរបើយើងចេះតែគូអាថ្នាំវាផលិតមកអញ្ចឹងយើងអត់បានទេឆ្នាំដែលគូផលិតមកយើងអត់បានទេបងប្អូនជំនួសខ្ញុំជួយអាសង់ទៅបន្តិចប៉ុន្តែគំនូរនេះថ្លៃបងប្អូនខ្ញុំបន្តទឹកស្អាវតិចតិចតិចវាហៀវាហៀអុយប៉ះកន្លែងខ្ញុំមានបន្តតិចអានេះគំនូរគេគូចឹងគេមិនដែរជិះទៅគូគេគូហៅឲ្យមានរបៀបរបស់គេបាទឲ្យបងប្អូនមើលឈប់នេះសម្មិញសម្មុតនេះក៏អាចទេក៏អាចពណ៌គ្នាទៅលាយដែរបើកាលណាយើងគូអានេះគេអត់ល្បីទេគេត្រូវគូរបៀបនេះជាបាទសូមជញ្ជើញកាមេរ៉ាចុះទៅក្រោមខ្ញុំបាទបង្ហាញវិញបាទសូមជញ្ជើញចុះទៅក្រោមនេះខ្ញុំបាទសានមុនធឿនដែលគូរូបអត្តរិទ្ធសម្លេងមានសិនស៊ីសម្មុតដែលខ្ញុំស្រឡាញ់ជាងគេជាតំណាងឲ្យជាតិខ្មែរបាទនេះជារូបពិត